Supermodel Cycle11 រីករាយនាំមកជូនប្រិយមិត្តដោយ ផលិតផល Mark Dachmiel Scorecrop Perry ផលិតផល B Fresh Serum One Pop ផលិតផល ចំណី អាហារ CP សូមគោរពនឹងជម្រាបសួរប្រិយមិត្តជាទីមេត្រីស្វាគមន៍ជាថ្មីនៅក្នុងកម្មវិធីប្រកួតតារាបង្ហាញម៉ូដខ្មែរ បាយខណារីរូបណាស់ដែលនឹងត្រូវជម្រុះចាក់ចេញពីកម្មវិធីប្រកួតរីករាយទស្សនាទាំងអស់គ្នាដូចតទៅសូមជើញសួស្តីទាំងអស់គ្នាបាទជម្រាបសួរយើងជួបគ្នាជាថ្មីម្ដងទៀតហើយទាំងអស់គ្នាសុខសប្បាយអត់សុខសប្បាយបាទអរគុណច្រើនវិលមកជួបគ្នានៅក្នុងសប្តាហ៍ជាថ្មីហើយដោយដែលបងប្អូនទាំងអស់គ្នាបានដឹងហើយថាការពីសប្តាហ៍កន្លងមកទៅបងបានជម្រាបជូនតកតងជាមួយនឹង សម្រាប់សប្តាហ៍នេះគឺជាវិញ្ញាសាថ្មីមួយទៀតហើយអ្វីដែលសំខាន់គឺតកតងជាមួយនឹងការដើរបង្ហាញម៉ូដនេះផ្ទាល់តែម្ដងនេះពេលបន្តិចទៀតនេះមែនធើមួយរូបដែលជាតារាបង្ហាញម៉ូដទទួលបានប្រជាប្រិយភាពខ្លាំងមែនទែនគឺមែនធើកេសីពេលខ្ញុំឮថាក្នុងកម្មវិធីបានផ្ដល់មែនធើកេសីគាត់មកប្រហាត់ខ្ញុំមានអារម្មណ៍ថាសុខចិត្តខ្លាំងព្រោះដោយសារមែនធើកេសីគាត់ជាអាយដលក្នុងដួងចិត្តខ្ញុំមួយដែរព្រោះខ្ញុំឃើញការ
ាញ់ការដើររបស់គាត់បែប fashion កាច់អីគឺស្អាតមែនតើមែនថាគេស្អីនឹងមកបង្ហាត់បង្រៀនជូនទៅដល់បងប្អូនទាំងអស់គ្នាតកតងជាមួយនឹងការដើរបង្ហាញម៉ូដធ្វើយ៉ាងណាឲ្យការដើរបង្ហាញម៉ូដរបស់បងប្អូនរក្សានៅលំនឹងហើយដើរកាន់តែស្អាតផុសកាន់តែស្អាតដោយតែបងប្អូនទាំងអស់គ្នាបានដឹងហើយថា mentor គេស្អីគឺដើរបង្ហាញម៉ូដស្អាតអស្ចារ្យតែម្ដងមិនថាអញ្ចឹងណាโอเคឥឡូវជួបជាមួយនឹង mentor គេស្អីទាំងអស់គ្នាបាទសូមជើញមកបាទជម្រាបសួរ mentor គេស្អីចា៎ជម្រាបសួរសួស្ដីទាំងអស់គ្នាបាទអរគុណច្រើន mentor គេស្អីបន្តិចទៀតនឹងធ្វើការបង្ហាត់បង្រៀនជូនទៅដល់បងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងការដើរបង្ហាញម៉ូដដើម្បីធ្វើយ៉ាងណាឲ្យបងប្អូនទាំងអស់គ្នាទទួលបាននូវបទពិសោធន៍យ៉ាងល្អមួយនេះពី mentor គេស្អីអរគុណច្រើន mentor គេស្អីត្រៀមខ្លួនហើយណាបាទចាត្រៀមខ្លួនរួចហើយចាអរគុណច្រើនអញ្ចឹងសូមបង្កលតូនទីនេះជូនទៅដល់ mentor គេស្អីណាបាទសូមជើញថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តមែនតើដែលយើងមានវគ្គ training ហើយដែលជួបជាមួយនឹង mentor គេស្អីតែអ្វីដែលខ្ញុំមានអារម្មណ៍ថារៀងបារម្ភនោះគឺដោយសារតា mentor គេស្អីគាត់មិនមែនជា mentor ផ្ទាល់របស់ខ្ញុំអញ្ចឹងខ្ញុំមិនដឹងថាពេលដែលខ្ញុំរៀនទៅគាត់យកចិត្តទុកដាក់ឬក៏មិនជាមួយខ្ញុំទេអញ្ចឹងខ្ញុំមានអារម្មណ៍ថារៀងបារម្ភអូខេថ្ងៃនេះយើងចាប់ផ្ដើមរៀនពីមូលដ្ឋានគ្រឹះក្នុងការដើរបង្ហាញម៉ូដមែនទេចាអញ្ចឹងបងចង់ប្រាប់ពីមូលដ្ឋានគ្រឹះក្នុងការដើរបង្ហាញម៉ូដគឺមានដូចជាយើងឈរជើងបែបនេះណាបងបង្ហាញជូនតែម្ដងឈរជើងបែបនេះគឺជើងឆ្វេងច្អកលេខ10ជើងស្ដាំច្អកលេខ12ណាគឺយើងត្រូវពើងធូងបើកស្មាចាដែលយើងធ្លាប់តែដឹងធ្លាប់ឃើញហើយថារបៀបមកយើងបើកស្មាណាយើងមិនឈរបែបនេះយើងមិនឈរបែបចេះឲ្យដែលគេហៅថាតារាបង្ហាញម៉ូដទេត្រូវតារាបង្ហាញម៉ូដយើងត្រូវដឹងហើយគឺពើងធូងបើកស្មាណាហើយបើរបៀបដែលគេឈររបៀបឈរបែបនេះឈរពើងធូងបើកស្មាគឺគូតយដាក់ជើងបែបនេះមកចាយើងជ្រត់ដៃបែបនេះមកហើយកុំភ្លេចណាចង្ការយើងគឺងើបបែបជាម្ចាស់ស្ត្រីដែលមានរូបសម្រស់ស្រស់ស្អាតអង្អាចបំផុតណាអូខេអញ្ចឹងបងបង្ហាញជូននៅកន្លែងនេះឲ្យមើលគឺយើងដាក់ជើងបែបនេះហើយបន្ទាប់មកយើងធ្វើការដើរទៅមុខ1 2ឬក៏យើងដើរហើយយើងអាចគុំជើងមកវិញដូចដើរមកវិញយើងអាចធ្វើការរៀន post បែបនេះ1 2ហើយកុំភ្លេចណាទឹកមុខទឹកអារម្មណ៍របស់យើងគឺត្រូវជា model ដែលគឺចាជឿជាក់បំផុតអូខេណាបងធ្វើឲ្យមើលបែបនេះអូខេណាអញ្ចឹងបងបង្ហាញជូនពីរបៀបដើរហើយនឹងដើរពីចំណុចនោះមកចំណុចនេះឲ្យបងប្អូនទាំងអស់គ្នាបានមើលណាអូខេអ្នកទាំងអស់គ្នាកុំភ្លេចរបៀបក្នុងការដើរបង្ហាញម៉ូដអ្នកទាំងអស់គ្នាត្រូវដឹងថាការឈរបែបនេះដូចបងប្រាប់នៅកន្លែងនេះមិញណាកុំភ្លេចជួនកាលយើងអាចដើរមកពីនោះម្ដងនេះយើងអាចភ្លេចចាប់ដើមចេះទៀតត្រូវហ្នឹងហើយអញ្ចឹងកុំភ្លេចណាចាប់ដើមជួនកាលយើងគឺត្រូវតែឈានអាប់រហូតគឺត្រូវស្មើរហូតណាមុខយើងធ្វើណាក៏យើងមើលធ្វើណឹងអូខេអ
ើបង្ហាញម៉ូដបែបហៀងលឿនណាលឿនបើសិនយើងដើបែបជាឈុតវែងរ៉ូបវែងរ៉ូបដែលហៅថារីត្រីស្មោសគឺយើងដើបែបយឺតហើយយើង post ធ្វើម៉េចឲ្យឃើញបែបថាជាមនុស្សស្រីដែរសុភាពទន់ភ្លន់តែអង់អាចហើយមើងម៉ាត់ស្វាហាប់ស្បែកទៅជាមួយនឹងការដើយើងដើបែបយឺតមួយមួយប៉ុន្តែគឺឃើញមកគឺចាប់អារម្មណ៍ហ្នឹងឥឡូវបងធ្វើការដើបង្ហាញឲ្យបង្ហាញម៉ូដបែបជារីតេស្មោះសឲ្យមើលគឺយើងច្រត់ស្កេបែបនេះគឺយើងដើរ slow slow យឺតយឺតយើងងាកឆ្វេងយើងងាកស្ដាំហើយយើង pose ឲ្យស្អាតយើងមើលទៅទស្សនិកជនមើលទៅភ្ញៀវជុំវិញខ្លួនយើងគឺយើងបង្វិលខ្លួនយឺតយឺតយើងអាចលេងខ្លួនជាមួយនឹងការបង្វិលខ្លួនមួយជុំទៀតក៏បានដែលយើងគិតថាអាចធ្វើទៅបានជាមួយនឹងការដើរម៉ូតរីត្រីស្មោះសសម្រាប់ឈុតមួយទៀតការដើរមួយផ្នែកទៀតគឺយើងដើរបែបជា swimming pool ឈុតហែលទឹកយើងដើររៀងលឿនហើយយើងធ្វើឲ្យស្វាហាប់ឲ្យមើលមកគឺទាក់ទាញហ្មងយើងឈរបែបនេះក៏បានយើងឈរបែប style របស់យើងគិតថាមកស្អាតរបស់យើងណាអូខេបើយើងគិតថាអាចប្រវល់ខ្លួនបានចំវគ្គកណ្ដាលយើងប្រវល់បានយើងចង់ធ្វើបែបណាយើងចង់ធ្វើមួយក៏បានយើងចង់ធ្វើពីរក៏បានហើយយើងចង់ post នៅកណ្ដាលក៏បានឧទាហរណ៍ទស្សនិកជនដូចអូននៅឆោមើលបងបងធ្វើបែបនេះក៏បានហ្នឹងហើយយើងគិតថាអូខេខ្ញុំធ្វើបានតែសំខាន់ទឹកមុខការមើលទៅទស្សនិកជនគឺត្រូវតែមើលឲ្យច្បាស់ណាបែបនេះហើយចប់ជាការស្រេចចាអំបញ្ញមិញបងបានទទួលការហាត់រៀនទទួលការឃើញបងដើរពីរបៀបមូលដ្ឋានគ្រឹះនៃការដើរម៉ូតហ្នឹងមែនទេអញ្ចឹងបងចង់ឃើញថាតើបងទទួលបានប្រមាណអញ្ចឹងបងចង់ឲ្យបងចាប់ផ្ដើមដើរបង្ហាញម៉ូតបែបគឺខាត់ដើរលឿនណាអូខេដាក់ជើងមកគុំជើងចាអញ្ចឹងបើកស្មាបន្តិចទៅទម្លាក់ដៃចាក់ក្រុមព្រោះយើងដើរបង្ហាញម៉ូតលឿនគឺយើងមិនបាច់ចាំទៅជ្រត់ចង្កេះរហូតទេមែនទេអូខេតោះចាប់ផ្ដើមចេញអរគុណអ្នកបន្ទាប់ដើរឲ្យរៀងស្វាហាប់ជាងនឹងបន្តិចណាជង្គង់ឲ្យដើរឲ្យត្រង់គាត់បានបង្ហាញពីមូលដ្ឋានគ្រឹះក្នុងការដើរម៉ូដដើម្បីធ្វើឲ្យដើរទៅផុសឲ្យស្អាតដើរម៉ូចេញរៀងរបៀប Queen Queen អីចឹងណាហើយពេលហ្នឹងខ្ញុំរៀងស្ដៅស្ដាយដែរដោយសារខ្ញុំដើរអត់សូវបានល្អប៉ុន្តែខ្ញុំនឹងយកអ្វីដែលគាត់ប្រាប់បរហាត់បរហានឹងយកទៅព្យាយាមបង្ហាត់បន្ថែមដើម្បីជោគជ័យខ្លួនឯងរៀបឈរឲ្យជឿជាក់ឈរឲ្យស្វាហាប់យើងឈរឲ្យនឹងសិនមិនយើងត្រូវចេញដំណើរទៅណាចាងើបចង្កានេះមកគេជង្គង់ឲ្យត្រង់ដើរជង្គង់ឲ្យត្រង់ងើបចង្កាឡើងអូនកាលណាតាដើរទៅទុនអញ្ចឹងយើងដើរទៅស្អាតដែរឃើញស្អាតដែរអញ្ចឹងពេលយើងមិនទាន់អ្នកដែលអត់ទាន់បានបង្ហាញអញ្ចឹងគួរតែមើលណាចំណុចខ្វះខាតរបស់គេយកមកពង្រឹងខ្លួនឯងណាងើបចង្កាឡើងតិចមកហើយពើងស្មាតិចទៅចាបើកគាត់មានសម្លៀកបំពាក់ស្អាតជាមួយនឹងរាងរបស់គាត់ខ្លួនលើដងខ្លួនរបស់គាត់ហីប៉ុន្តែគាត់អត់ចេះប្រើអញ្ចឹងវាមើលទៅឃើញអត់សូវចាប់អារម្មណ៍ទេយើងមានរូបរាងស្អាតយើងមានរ៉ូបស្អាតនៅលើដងខ្លួនយើងហើយ
Dân dân thử pra thôi mấy ai bị khơi sạt, ai khơi mất cái chập rắm á, vừa lẽ. But I couldn't mean to say that Ban Padal Chi but be South Clark that don't you win a car dive behind mode and by two young now I bought the off near dive behind mode. I told me Lumnung, Cluan, Hai Datas at Hai John Crime Mentor Gesay mean away and by Jimmy Juna for my son. Chang, Simap Yunker, Bongs and come down for own and Turka work hard one time, but top people Jimmy Bang Bangna, Nangai Sankumta, Yung Kompang, Hat Mamai Kun Ai. អរគុណសម្រាប់ការវឹកហាត់ថ្ងៃនេះបាទដោយជាក់ស្ដែងសម្រាប់មិញក៏មានអ្នកដែលធ្វើបានល្អហើយអ្នកខ្លះក៏ធ្វើមិនបានល្អចា៎អញ្ចឹងហើយបងប្អូនទាំងអស់គ្នាត្រូវតែយកបទពិសោធន៍នេះដើម្បីអភិវឌ្ឍខ្លួនឯងឲ្យការដើរមុខរបស់បងប្អូនទាំងអស់គ្នាធ្វើយ៉ាងណាឲ្យដើរមុខកាន់តែស្អាតអរគុណច្រើនជួបគ្នានៅវិញ្ញាសាជាបន្តទៀតណា